ក្រសួងសុខាភិបាលប៉ាឡេសទីនអំពីវ៉េនីវឲ្យប្រទេសជុំវិញពិភពលោកបញ្ជូនមន្តក្រមគ្រូ8សមាជិកទៅកានតំបន់ហ្គាហ្សាដើម្បីជួយដល់បុគ្គលិកពេទ្យដែលអស់កម្លាំងកាហ្វេអាលីប្រោន5 in 1រួមសំដោយតុងកានអាលីនិងយ៉នសិនបំផាត់ភីបຫນួយហត់អស់កម្លាំងបង្កើនភីបស្វិតស្វាងផលិតផលគុណភាពស្តង់ដារបស់ម៉ាឡេស៊ី ក្រសួងសុខាភិបាលប៉ាឡេស្ទីននៅតំបន់កាសាស្ទ្រីបដែលត្រូវបានឡាំពອດបានអំពាវនាវឲ្យប្រទេសជាមេដឹកនាំពិភពលោកបញ្ជូនក្រុមគ្រូពេទ្យស្ម័គ្រចិត្តទៅកាន់តំបន់កាសាជាបញ្ហាបន្ទាន់ដើម្បីសម្រាលបុគ្គលិកពេទ្យដែលអត់កម្លាំងការអំពាវនាវនេះធ្វើឡើងរយៈពេល9ថ្ងៃបន្ទាប់ពីអ៊ីស្រាអែលបានចាប់ដំទម្លាក់គ្រាប់បែកឥតជុះរបស់ខ្លួនលើទឹកដីនេះនេះបតាមការផ្សាយរបស់សារព័ត៌មាន Al Monitor នៅថ្ងៃទី16ខែតុលាឆ្នាំ2023 លោកអស្ឋារ៉ា f អល់គូដរ៉ាអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្យលថាអ្នកជំរំង8ដែលមានចំនួនទាំងអស់គឺត្រូវការយ៉ាងខ្លាំងក្រុមវិជ្ជសាសរបស់យើងឥឡូវនេះកំពុងជួបតលងបាយយ៉ាងខ្លាំងឬមិនបានសម្រាកការពិគ្រោះថ្ងៃអាទិត្យក្រសួងបានអំពាវនាវដល់ពលរដ្ឋឲ្យបរិជ្ញាឈាមភ្លាមភ្លាមក្នុងមន្ទីរពេទ្យទាំងអស់នៅតំបន់កាហ្សាដោយសារតែការកានឡើងនៃចំនួនអ្នករបួសនៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែល ក្រសួងប hey. ានប្រមានពីការដួលរលំនៃមន្ទីប៉េតដែលជិតមកដល់នឹងសមត្ថភាពរបស់ពួកគេនៅចំពោះមុខការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលរដ្ឋមន្ត្រីនៃក្រសួងសុខាភិបាលប៉ាឡេស្ទីនលោកマイアルកៃឡាបានព័រនីស្ថានភាពមនុស្សធម៌និងផ្នែកវិជាសាស្រ្តនៅតំបន់កាសាស្ទ្រីបកាលពីថ្ងៃអាទិត្យថាជាមហន្តរាយហើយបានប្រមានថាប្រសិនបើការវាយប្រហារនៅតែបន្តនោះសេវាវិជាសាស្រ្តនឹងដួលរលំ លោកអង្គកៃឡាបានប្រាប់អ្នកយកព័ត៌មានថារហូតមកដល់ពេលនេះអាញាធិបតីអ៊ីស្រាអែលនៅតែបន្តបដិសេធមិនអនុញ្ញាតឲ្យក្បួនរົດយន្តជំនួយចូលទៅកាន់តំបន់ហ្គាហ្សាទេគូជម្រាបថារដ្ឋមន្ត្រីការពិចារណាអ៊ីស្រាអែលលោកយូវកលិនកាលពីថ្ងៃច័ន្ទបានកាត់ផ្តាច់ទឹក ព្រឹងនឹងអាហារដល់ជឿនស៊ីវិលនិងអ៊ិនធឺណិតដែលជាផ្នែកមួយនៃការឡំព័ទ្ធទាំងស្រុងលើដំបន់កាសាដែលមានប្រជាជនប្រហែល2ក្បៀស3លាននាក់រស់នៅក្នុងដំបន់ដែលត្រូវបានបិទគប់រុចទៅហើយតាំងពីឆ្នាំ2006បន្ទាប់ពីមានការវាយប្រហារដល់គូឱ្យភញ៉ាផ្អើលពីសំណាក់ក្រុមហាម៉ាស់ពីដំបន់កាសាកាលពីថ្ងៃសៅរ៍ យោងតាមរបាយការណ៍ពីក្រសួងសុខាភិបាលកិត្តិត្រឹមថ្ងៃនេះការវិប្រហាតាមអាកាសរបស់អ៊ីស្រាអែលបានសម្រាប់ប្រជាជនប៉ាឡេស្ទីនចិត30000នាក់រួមទាំងក្រុមជនជាតិ700នាក់ក្នុងនោះក្រុមគ្រូពេទ្យចំនួន37នាក់និងរបួសជាង9000នាក់ចាប់តាំងពីថ្ងៃ40សប្តាហ៍មុនខ្ញុំរ៉ាវិនពីតូរទូសមូស្លីមកម្ពុជា។ Cafe Ali Brown 5 in 1រួមសំដោយតង់កាត់អាលីនិងយ៉នសិនបំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី។